sức đây vẫn ổn ngày nay được kêu miền làm hạt sầu cải mùi tiết đấy chia làm hạt sầu cải tụt tiền vật tê đấy đây là cụ đọ sòng tranh bị và lòng cho nam pon một cào sập bay đấy ổn chẳng tao nhưng chập đam thưa từng ọc nè ổn thưa làm hạt ní là cụ thang nghi tê nghi thưa tầm plate hở giang du tại bay nè ti ổn ai thưa hỏi phụ ấy làm hạt ní vì nghi còn là dân kẹt này bàn tay vì chọn lại nhìn tị anh ấy radical vì chọn á ôn na để ban start chấm niên để ban phơi start che phơi sầm rùa radical vì chọn năng bán ôn đọt sài năng ban dạng thủ nữa chắc biết đọt sài rồi biết sầm rùa radical vì chọn vì miền buồn bạc kê nữa chắc chăm tịch tiết chăm là gục hẹp bập ôn na ban che drop phơi vì môn máu ôn phơi tất phơi plate high nữa ta cho rùm phơi từng ọc nè ôn ta ai lấy dân chập đamเป็นเมอร์เทียมหัดได้ยังสร้างมาไปตำเตยหนึ่งอะไรยังจับดามต่างออกนี้โอนเธอไม่ย้อนทั่วไม่เอาไว้ได้เรื่องสำคัญได้ยังจูบกาลำบากนี่คือเนี่ยราดิกาลปีจวนเนี่ยจังโอนเตยเมียนวิธีเพื่อสำรวจราดิกาลปีจวนนั่งเฮ้ยยังไอแกเนียนั่งบานดอยทูแกเนียกันซ้อมนั่งบานดอยทูจังอุปสรรคสำคัญคือราดิกาลปีจวนจังหรือกูย้อนนั่งมาดอสไลม์มั้งย้อนนั่งมาทั่วจังโอนน่าได้เจ็ดเพื่อสำรวจราดิกาลปีจอนโอนสตอร์โอนเพื่อเจ้านะจังเลยโจนมือต่างออกนี้เนี่ยได้มันเจอเจ๊เนี่ยได้มันเจอสตอร์มั้งหรือกูย้อนนั่งเมาหรือกูด่าท่ายืงเมียนย้อนนี่ดอกเสียเชื่อผู้ไอ้กานายืงดอกเสียนั่งปะดาให้ยืงแต่เซกันซองนั่งยืงแต่เซอันนี้แต่ได้ผู้อันนี้ยืงอัดเพื่อไอเวียอันนี้ยืงอัดเพื่อไอเวียยืงแต่เซแต่ได้จังก็มาเชื่อแต่เซได้หรือกูย้อนแต่อันนี้ดอกเสียย้อนนี่มาดอกเสียเขียวรึกไรในผมใบดอรึกไรในหกสับโอนดอรึกไรในหกสับราดิกาลเวงเป็นบานจังสมาโอนดักสมามุนบ้องหรือกูทั่วใหม่หรือกูเคยหกสับเนี่ยหรือกูไอ้ไปเจงบานหรือไปเจงเนี่ยไปเจงราดิกาลทำเนี่ยโอนเบอร์หรือกูทั่วอะไรเนี่ยนี่รึกไรในหกสับหรือกูไปเจงพลายเบียบไปเจงมวยจุ่มนวลวิราดิกาเนอะว่าทานในจามเต้โอนไอไปเจงบานต่อดำใบไปเจงมวยจุ่มนวลวิราดิกายังเติมใบราดิกองนั้นใบราดิกองเอาตัวจิสไฟกุนได้เมียนนิตุสานเมียนสมาหนึ่งสันตุราดิกาวิรึกไรบาราดิการึกไรโอนใบหกซับโอนมันได้ยอ3 ซับอดยอ3 ซับกุนปีในสุดท้ายเจ้าหลุดหกซับแก่3 ซับกุนปีเวีย3 ซับกุนปีแม่นเวีย3 ซับกุนปีแม่นปันไตวิธีเวียดำใบบัญชีมวยจำนวนเวลาดิกาเกี่ยวกับใบราดิกังเอาตัวเชียร์สายก้นจัง3 ซับเมียนไอตัวเชียร์สายก้นก็นะเมียนประมาณสายก้นมันเคย3 ซับจังเยอะด่าจังนี่จังคนเธอด่ามาเยอะด่ามาเธอด่าบุญกุนดับปรามเนาะบุญกุนดับปรามหรือกูด่าจังเธอบุญกุนดับปรามบุญกุนดับปรามหกซับสุดท้ายเจ้าหลุดไม่ด่าบุญกุนดับปรามพวกลูกหูสังคมทาหลีกบุญนี่หลีกบุญนี่วิเมียนปีกระไรไหมนะหลีกบุญนั่งไงหลีกบุญนั่งวิปีกระไรดับปรามอดเมียนไอกระไรวินจวบจังปีกระไรจังมาเขียววิบานปีโอนจังเมียนในทารึกระไรในหกซับลูกหูโดยรึกระไรในหกซับลูกหูจะเซ่ไม่กระไรรึกระไรในหกซับไหลรึกระไรในหกซับลูกหูจะเซ่แบบนี้ให้เนาะโอนจังโอนกุมชงาละประหยัดชงาทาไม่บานแบบนั้นจังลูกหูใบนี่อ้อยเมื่อเคยหายไอ้จังด่ารึกระไรในผมใบนี่แต่ได้ดอปีหรือกระไรในดอพรามนี่โจดอละเวทเดชาตรายบ่มใบนั่งไงบ่มใบดำใบบัญชีมวยจำนวนดำใบสำรวจกันซ้อมราดิกาลเจียราดิกาลจวนเลยทมหนึ่งมาจวนโอนเตอชนายอันนั้นเตอเฟื่อนั้นเอาเตอเชียกระไรทวีเทียโอนอันนั้นเตอเฟื่อวิเอาเตอเชียกระไรทวีเทียกระไรทวีเทียไหมนี่เอาเวทเตอโจบานเจ้เอาเตอโจอันนี้เวทดอไหมเนี่ยอันนี้เวียนสัญญาดอจังอันนั้นทัวร์เวียเตอร์จีอาsorry ทัวร์เวียบานอาดอกเบลเลจีกาเรนะอาดอกเบลเลจีเรดอกเบลบานกระไรเติมสมรวจราดิกาละเลยนี่จมูกกระไรนักบานจังอาดอกเบลเลกระไรเวียบานมาปีน่าเวียบานมาปีรูปมนอากระไรดอกปีอาเบโบเบกระไรจังขบวนวิธีขนมกาอมใบอันนั้นเกจัดตัวอันเนี้ยเมกลปีเนี่ยอะไรเนี่ยเนี่ยอันเมนนี้นี่โอนไทยจำน้ำระเบียบเฟออะไรนั่นคือจีตัวกระดาษอะไรนั่นคือจีดำไหลตัวกระดาษอะไรนั่นคือจีดำไหลปีอาเบเนี่ยอันนั้นเมียนเมกลปีเฮ้ยcho lên bằng bảy ở trên A hay trên B này thơm bảy trên này chắc là bay bảy vì miền vì thi bảy và kì bằng bảy ôn thở thưa máy ôn do lịch bằng bảy nắng
លេខ8វាលេខ8បានមកពី A លេខ8គឺត្រូវយក A បូក B A បូក B បាន8នេះលោកគ្រូយក A បូក B បាន8លេខ15ត្រូវយកអីគេត្រូវយក A គុណ B A គុណ B របៀបធ្វើបែបហ្នឹងរបៀបគិតគ្រូប្រាប់ពីរបៀបគិតដើម្បីបំបែអាហ្នឹងឲ្យចូលទៅជាធ្វើជាការ៉េធ្វើធាអញ្ចឹងបងអូនត្រូវឥឡូវអូនចូលរួមគិតជាមួយលោកគ្រូសិនចាំមើលដល់ពេលលោកគ្រូធ្វើទៅមុខទៀតអូនកាន់តែយល់ហើយដល់បងអូនយល់អូនដឹងពីរបៀបថ្ងៃក្រោយបងអូនធ្វើលំហាត់ប្រភេទហ្នឹងអូនត្រូវតែធ្វើដូចលោកគ្រូធ្វើនេះអូនជួយគិតលោកគ្រូតិចអញ្ចឹងអូនត្រូវចាំថាម៉េចចាំថាលេខ8ហើយលំហាត់លើកក្រោយអូនដាក់លំហាត់បែបណាក៏ដោយលេខបែបណាក៏ដោយឲ្យតែមានតម្រងបែបនេះឲ្យតែមានតម្រងបែបនេះអាលេខនៅខាងដើមអាលេខហ្នឹងគឺយក A បូក B យកមេគុណ A បូក B ណាដល់ពេលអានេះអាកន្លែងនេះដែលមានលេខមេគុណ2រួចហើយហ្នឹងគឺអាលេខ15នេះគឺយក A បូក B ហើយរកតម្លៃ A ហើយនឹង B អូនរកតម្លៃ A និង B រកនឹងរយ C គ្នាលោកគ្រូសេអាលើ A អាក្រោម A មានន័យថាតម្លៃហ្នឹងជាតម្លៃតែមួយណាអាលើ B អាក្រោម B អាពីរហ្នឹងគឺជាតម្លៃតែមួយព្រោះអក្សរ B តែមួយវាជាតម្លៃតែមួយហើយអូនអញ្ចឹង8អូនត្រូវគិត8អាយើងដាក់ថា A បូក B អញ្ចឹង8អូនថាមើល8ម៉ានបូកម៉ានឧបមាថាលោកគ្រូថា6បូក2ឧបមាអញ្ចឹងលោកគ្រូគិតថា6បូក2 8លោកគ្រូដាក់6បូក2លោកគ្រូថាអូខេ6បូក2វា8ហើយណា6បូក2 8អញ្ចឹងសួរថាកន្លែងនេះដែលលោកគ្រូបញ្ជាក់ឲ្យថាបើសិនជាកន្លែងហ្នឹងលេខ A ក្រោមក៏ A ដែរមែនទេអញ្ចឹងបាទហ្នឹងលេខ6អាក្រោមក៏លេខ6ដែរ sorry អាក្រោមក៏លេខ6ដែរអាលើ B អាក្រោមក៏ B អញ្ចឹងគុណនេះអាលើ B អាក្រោមគុណអញ្ចឹងគុណអូនសមត្ថកម្មទី1គុណបូកទៅវា8តែអាសមត្ថកម្មទី2 15 6គុណ2វា15អត់វាអត់ទេវាអត់ត្រូវអញ្ចឹងយើងបដូរជំរើសវិញភ្លាមបដូរជំរើសអូនដាក់អីគេA បូក B ដាក់អី A បូក B ដាក់លោកគ្រូដាក់5បូក3 5បូក3 8អូខេអត់អញ្ចឹងលោកគ្រូដាក់នៅក្រោមដាក់អីគេ5គុណ3បាន5គុណ3 15ត្រូវអូខេអញ្ចឹងអានេះជំរើសរបស់វាណាជំរើសរបស់វាអញ្ចឹងសួរថាចុះលោកគ្រូអាហ្នឹងលោកគ្រូគិតតែមាត់ទៅទេគិតធ្វើអញ្ចឹងមិនមែនទេអានេះចំពោះដោយសារលេខហ្នឹងវាងាយដោយសារលេខហ្នឹងវាងាយលោកគ្រូគិតមាត់ទេបើថាលេខហ្នឹងវាធំអូនត្រូវអាហ្នឹងចងជាប្រព័ន្ធសមីការដោះស្រាយប្រព័ន្ធសមីការទៅទៀតអាហ្នឹងតែអាហ្នឹងវាពិបាកអាហ្នឹងរកតម្លៃ A និង B ក៏អត់ងាយដែរអាហ្នឹងគឺពិបាកដែរអញ្ចឹងលំហាត់នេះក៏ចាត់ទុកថាជាលំហាត់ប្រភេទពិបាកដែរហើយណាអញ្ចឹងលោកគ្រូបានឃើញណាបានណាអញ្ចឹង A បូក B គឺ5បូក3ហើយ A គុណ B គឺយក5គុណ3ហ្នឹងណា5គុណ3អញ្ចឹងលោកគ្រូបានបញ្ជាក់15ហ្នឹង15ហ្នឹង5គុណ3អាលេខ8ហ្នឹង5បូក3ណាអញ្ចឹងលោកគ្រូសេចេះហើយឃើញទេតាមពិតលំហាត់ហ្នឹងគេធ្វើតាមផ្លេទេអូនធ្វើតែបន្តិចហើយប៉ុន្តែដោយសារលោកគ្រូធ្វើបញ្ជាក់បញ្យល់ឲ្យបងអូនយល់ណាអ្នកដែលគេចេះគេធ្វើអញ្ចឹងលោកគ្រូ8ហ្នឹងអាលេខ8លោកគ្រូ8ទៅជា5បូក3ហើយកន្លែងនេះដកលេខ2មេគុណនេះលេខ2មេគុណហ្នឹងកន្លែងហ្នឹងមិនរឹសការ៉េនៃ15រឹសការ៉េ15លោកគ្រូដាក់មិនមិនរឹសអីគេរឹស5គុណរឹស3ណាអូនយល់ហើយហ្នឹងហ៎យល់ហើយហ្នឹងអត់យល់លោកគ្រូសេផ្ដាច់តាមពិតវាចេះទេរ៉ាឌីកាល់វាចេះរ៉ាឌីកាល់វាក្តោបចេះតាមពិតវាចេះប៉ុន្តែវិធីគុណគេអាចផ្ដាច់បានណាវិធីគុណគេអាចផ្ដាច់បានឥឡូវមិនទាន់ផ្ដាច់ក៏បានចាំតិចទៀតចាំផ្ដាច់លោកគ្រូដាក់ស្មើទៅទៀតអញ្ចឹងលោកគ្រូត្រូវទៅសេមិនខ្មិចលោកគ្រូដើម្បីទៅសេឲ្យចូលទម្រង់បែបនេះទៅសេឲ្យចូលទម្រង់បែបនេះលោកគ្រូសេលេខ5មកហើយលេខ3ក្រោយ5បូក3វានៅតែ8ដដែលទេអូនកុំឆ្ងល់ថាបាត់ទៅណានេះលេខ3ដដែលទេមែនទេហើយដកអីគេដក2ហើយលោកគ្រូផ្ដាច់អានេះឬការ៉េនៃ5ហើយអានេះឬការ៉េនៃ3អូនលោកសួរអូនណាអញ្ចឹងអានេះតួកដាលនេះ 2AB មែនទេតួកដាល 2AB អាហ្នឹង 2A នេះ A អូនឆ្លើយថាអាហ្នឹង A មែនទេ A នេះ B បាទអាហ្នឹង A បើកន្លែងហ្នឹង A អូនមើលសង្កត់ឲ្យធ្ងន់កន្លែងហ្នឹងចាប់ចំណុចហ្នឹងបើកន្លែងហ្នឹង A អូនអានថា A អក្សរ A លេខម៉ានអូនអានសិន A ហ្នឹងស្មើនឹងអី A ហ្នឹងត្រូវនឹងតម្លៃអីគេ A ហ្នឹងត្រូវតម្លៃនឹងរឹសការ៉េនៃ5មែនទេបើ A ហ្នឹងរឹសការ៉េនៃ5ចុះកន្លែងនេះមិនទូ A ការ៉េកន្លែងមិនទូ A ការ៉េអញ្ចឹងអានេះអត់មានការ៉េហ្នឹងយើងត្រូវដាក់ធ្វើម៉េចអត់មានការ៉េបើដាក់ការ៉េពីលើចេះវាលើលេខ5នៅសុកមិនបានคล้ายទៅជាលេខ5ការ៉េកើតលេខ5នៅសុកមិនបានคล้ายទៅជាការ៉េកើតអញ្ចឹងប៉ុន្តែគោលដៅរបស់យើងចង់បានការ៉េ
អូនមើលអាហ្នឹងគោលបំណងរបស់យើងចង់បានការ៉េដើម្បីចូលរូបមន្តដើម្បីចង់បានការ៉េអញ្ចឹងហើយរក្សាតម្លៃវានៅដដែលលោកគ្រូត្រូវឆ្នៃដាក់ចេះលោកគ្រូទៅដាក់ចេះអញ្ចឹងពេលដែលលោកគ្រូដាក់អញ្ចឹងលោកគ្រូសួរអូនសួរតម្លៃឡើងហ្នឹងលោកគ្រូសួរមួយម៉ាត់តម្លៃឡើងហ្នឹងលេខម៉ានកន្លែងហ្នឹងតម្លៃវាស្មើប្រមាណស្មើ5អញ្ចឹង5ហ្នឹងមានបាត់បង់តាណាឃើញទេតែហេតុអីបានលោកគ្រូសរសេរអញ្ចឹងដើម្បីឲ្យត្រូវតួ A មិនចឹងអល់ថាអាហ្នឹងតួ A មែនទេអាហ្នឹងជាតួ A ចឹងកន្លែងនេះវា A ការ៉េអញ្ចឹងត្រូវទេត្រូវកន្លែងហ្នឹងដូចគ្នាដែរកន្លែងនេះលោកគ្រូឲ្យចឹងអល់ថាឲ្យអូនឆ្លើយឲ្យអូននិយាយថាអាហ្នឹងតួអីគេតួ B អញ្ចឹងអានមកតួ B ស្មើប៉ុន្មាន B ស្មើឬ3 B ស្មើឬការ៉េនេះ3បើ B ស្មើឬការ៉េនេះ3តួបន្ទាប់មិន B ការ៉េតួបន្ទាប់ B ការ៉េមិនឬ3ការ៉េកន្លែងហ្នឹងមិនឬ3ការ៉េមែនទេឬ3ការ៉េបើសិនជាលោកគ្រូដាក់ឬ3ការ៉េអញ្ចឹងលោកគ្រូដាក់តិចខុសហ្នឹងមិនខុសទេអូនមើលបើ radical ការ៉េហើយនេះស្រួលទៅអូនថាមើលអាកន្លែងហ្នឹងតម្លៃវាត្រូវលេខប៉ុន្មានអាហ្នឹង3នេះលេខ3មួយហ្នឹងលេខ3មួយហ្នឹងអញ្ចឹងលោកគ្រូចង់ឲ្យបងអូនទៀងទាត់ឡើងវិញចង់ឲ្យទៀងទាត់ឡើងវិញមុនដំបូងឬការ៉េនេះ60គេធ្វើម៉េចនេះបាន2ឬ15អូខេអូនអូខេ2ឬការ៉េនេះ15លោកគ្រូសរសេរម៉េចនេះសរសេរ8បាន3គុណ5ចុះលេខ8តាណាលេខ8បានតាណាលេខ8នេះ5បូក3លេខ8ឃើញអត់មិនខុសទេណាអានេះអត់ខុសទេចុះលេខ5បានតាណានេះលេខ5នេះលេខ5នឹងដែរមួយនេះលេខ5ចុះលេខ3នេះលេខ3ចុះនេះនឹងដដែលអញ្ចឹងមានន័យថាតម្លៃយើងសរសេរពីហូហែមកពីលើហ្នឹងមានរក្សាតម្លៃនៅដដែលអញ្ចឹងសួរថាចុះគេធ្វើអញ្ចឹងដើម្បីមានគោលបំណងគេនេះហើយគោលបំណងដើម្បីចូលរៀនរូបមន្ត A ការ៉េដក 2AB បូក B ការ៉េអូន A ការ៉េដក 2AB បូក B ការ៉េស្មើ A ដក B លើការ៉េហ្នឹងស្មើ A ដក B លើការ៉េអូនអានស្មើ A ដក B លើការ៉េចុះអានេះស្មើអីវិញនេះ radical ធំសេ radical ធំដែរអានេះ A តួ A មិនឬ5ដកឬ3លើកជាការ៉េមិនអញ្ចឹងហើយធ្វើម៉េចសម្រួល radical ចោលសម្រួល radical ចោលសម្រួល radical មួយអាការ៉េណាសម្រួល radical មួយអាការ៉េហ្នឹងនៅសល់អីគេនៅសល់តែឬការ៉េនៃ5ដកឬការ៉េនៃ3មិនសល់ប៉ុណ្ណឹងអញ្ចឹងលោកគ្រូបញ្ជាក់ឡើងនឹងបន្តិចខ្លាចថ្ងៃក្រោយបងអូនបកកាយលោកហើយឬក៏អ្នកខ្លះសួរថាចុះលោកគ្រូកន្លែងនេះបើខ្ញុំដាក់3កន្លែងនេះបើខ្ញុំដាក់3បូក5បានទេដាក់3បូក5ក៏បានដែរប៉ុន្តែបងអូនប្រយ័ត្នកន្លែងនេះប្រយ័ត្នដល់ពេលដល់កន្លែងនេះអូនសេលេខ3មុខមែនទេលេខ3អូនយកលេខ3ជាតួ A អូនយកលេខ3ជាតួ A ឧទាហរណ៍លោកគ្រូសេមកដល់កន្លែងនេះអានេះលេខ3ជាតួ A អូនកន្លែងនេះដាក់លេខ3ការ៉េឬ3ការ៉េអូនដូរអញ្ចឹងណាអូនយកកន្លែងហ្នឹងអានេះតួ B អូនដាក់អញ្ចឹងដល់ហើយមកដល់កន្លែងនេះអូនមិនសេចេះមិនសេឬ3ដកឬ5លើកជាការ៉េមែនទេដល់ពេលបងអូនសម្រួល radical អូនប្រកាសជាទទួលបាននេះគេទទួលបានឬ3ដកឬការ៉េនៃ5អូនអត់បានចាប់អារម្មណ៍កន្លែងហ្នឹងគឺខុសមិនបានខុសកន្លែងហ្នឹងខុសលោកត្រូវបញ្ជាក់មួយចំនួនដែលចេញពី radical ចំនួនណាដែលចេញពី radical ឬការ៉េតម្លៃវាដាច់ខាតត្រូវតែជាចំនួនវិជ្ជមានមួយចំនួនដែលចេញពី radical ឬការ៉េមួយចំនួនដែលចេញពី radical ឬការ៉េព្រោះឬការ៉េវាបានតែចំនួនវិជ្ជមានទៅវាមានឬការ៉េបើចំនួនអវិជ្ជមានគ្មានឬការ៉េទេអញ្ចឹងមានន័យថាបើវាចំនួនវិជ្ជមានអញ្ចឹងវាទទួលចេញលទ្ធផលមកក៏ជាចំនួនវិជ្ជមានដែរអញ្ចឹងបញ្ជាក់ថាចំនួនដែលចេញពី radical ឬការ៉េគឺជាតម្លៃវិជ្ជមានអញ្ចឹងអូនមើលតម្លៃរបស់អូនឡើងនេះតម្លៃរបស់បងអូនទទួលបានឡើងនេះឬ3ដកឬ5អូនថាអានេះតម្លៃវាធំជាងឬក៏តូចជាងអាពីរហ្នឹងប្រកាសជាឬ3តូចជាងឬ3តូចជាងដកលេខតូចដកលេខធំទទួលបានអវិជ្ជមានអញ្ចឹងលោកគ្រូសុំឲ្យបងអូនប្រយ័ត្នកន្លែងហ្នឹងអញ្ចឹងការធ្វើលំហាត់របស់យើងត្រូវយកតួ A រកតម្លៃ A ហ្នឹង A បូក B A គុណ B អូនត្រូវយកអាតម្លៃ A ធំជាង B អូនត្រូវយកអាហ្នឹងដើម្បីកុំឲ្យជិះវៀងកុំឲ្យខុសភ័ន្តច្រឡំប៉ុន្តែបើអូនច្បាស់អារឿងពាក់ព័ន្ធនឹងតម្លៃដាច់ខាតគេសម្រួល radical ជាទូទៅកាលណាគេសម្រួល radical គេត្រូវពាក់តម្លៃដាច់ខាតហើយមែនទេចំនួនដែលចេញពី radical គេដាក់តម្លៃដាច់ខាតដើម្បីកែចំនួននោះជាចំនួនវិជ្ជមានអញ្ចឹងលោកគ្រូមិនចង់និយាយអំពីពាក់ព័ន្ធនឹងតម្លៃដាច់ខាតកុំឲ្យស្មុគស្មាញច្រើនលោកគ្រូចង់សូមប្រាប់បងអូនថាកន្លែងហ្នឹងតម្លៃ A ហើយនឹង B ហ្នឹងលោកគ្រូចង់ឲ្យអូនយកតម្លៃ A ជាតម្លៃធំជាង B តួពីរហ្នឹងត្រូវយកតម្លៃ A ធំជាងអញ្ចឹងអូនធ្វើលំហាត់ទៅអត់បាច់ខ្វល់ខ្វាយរឿងតម្លៃដាច់ខាតអត់បាច់ខ្វល់ខ្វាយរឿងចេញមកតម្លៃអវិជ្ជមានអីទេចេញមកដឹងត្រូវមកអញ្ចឹងធ្វើតាមលោកគ្រូអញ្ចឹងមកណាអូខេអញ្ចឹងលោកគ្រូសង្ឃឹមថាអូនយល់ឡើងហ្នឹងអញ្ចឹងតទៀតចប់ហើយលំហាត់ហ្នឹងតែមើលតឹងតែកន្លែងហ្នឹងតា
tăng lại năng ta chẳng anh ấy dân rò khơi nhá mày nè rò khơi làm lại với anh à phần năng chẳng chân nuôi cần xóm à vậy chẳng dân bàn cần xóm à dân bàn cần xóm à smart sẽ đi chốt rư cái này pram đọ rư cái này bảy nè đọ rư anh nắng ta nắng là Paul viết nè là một lệnh bật vòng tròn nè cái nhá rư cái này pram đọ rư cái này bảy chẳng ôn lục vòng chó xì sòn nè lục vòng chó xì sòn chẳng bàn này cái bàn rư cái này pram đọ rư cái này bảy lúc vòng chó miền nhã đọ nương một ôn đằng á tầng học nè đằng nè miền nam toàn đằng ấy chùm nuôn đại miền vùng chó pe nhưng lục vùng chó miền nhã đọ nương một chắc nóng đô nhã chẳng đọ rư cái này pram mà này nhã đọ đô tự bồ các thằng á chẳng mày đại ôn mày đại tôi toát đã khơi mày rư pram rư cái này pram đọ rư cái này pram mày này sồn đọ rư cái này bảy chùm mùi bộ rư cái này bảy đại sồn chẳng là pho lại nó từ tôi bán cứ sồn nó đôi chân này chắc đôi chân này đủ xong slide đôi chân này lại đi chưa thì chắc đấy slide mà mặt tí chứ đôi chân này đôi chân này kèm xong e đại dương từ tôi bán cứ smartphone ok chắc chậm lại cứ nghe bằng phốt nghe mình tên tại nghe đại chụp phu nè để cái che thưa lại nắng tít đó đại dương mình che thưa lại nắng làm hạt nắng tới chia bị bạ mình tên ok chẳng lưu không tháp ôn đừng vô ai thưa ban này lưu sầm rai chẹt phần năng hái ôn chi diêm thưa này hay sao chưa rồi bộ phết bao dương mình toàn sẽ bàn nắng ôn sao chưa rồi bộ phết làm hạt đại bộ phết ở nắng ở vô mình thưa kẹt nè bàn chỉ đạo tới ôn đừng bạc hỡi lưu sông đam nó và lon sơ và cai tu tiang và tê rồi có tu tiang xà la khai ấy cứ phía trên cứ mình sau trào lên và lo cái trời nó chơi nhà và phê radical tròn tròn chẳng hạn chẳng đập ôn bậc cai anh cứ ai sừng không phía rồi chọn bàn trời nữa ok chẳng phải năng cho sừng không thập ôn khai chia sẻ bậc cai từng óc nè ok chụp nè video rồi